អូខេនៅក្នុងវីដេអូនេះគឺយើងមើលទៅលើលំហាត់អនុវត្តបាទគឺយើងចង់ហៅឈ្មោះអាស៊ីតនៅខាងក្រោមហ្នឹងអូខេដើម្បីយើងហៅឈ្មោះអាស៊ីតខាងក្រោមយើងត្រូវចាំអាស៊ីតយើងត្រូវមើលខ្សែវែងដែលមានបង្គុំមេទីបន្ទាប់មកយើងបង់លេខបង្គុំមេទីលេខ1ហើយលេខបន្ទាប់បន្តទៀតលេខ2ហើយលេខ3បាទលេខ3លេខ4បាទអញ្ចឹងវាមានកំបោន4ដូច្នេះយើងត្រូវហៅឈ្មោះដំបងគេគឺយើងត្រូវហៅបង្គុំមេទីយើងត្រូវបង់លេខលំដាប់បង្គុំមេទីសិនបន្តែយើងត្រូវសេអាស៊ីតមុនបាទអាស៊ីតបាទយើងបង្គុំមេទីនៅលើលេខ3ដូច្នេះខ្ញុំបង់លេខ3បាទក្លរ៉ូបាទក្លរ៉ូអញសក់អូ3ក្លរ៉ូអូខ្ញុំសរសេរអក្សរខ្មែរវិញសំតោះក្លរ៉ូបាទមានកាបូន4គឺប៊ុយបាទប៊ុយតាណូបាទតាណូអ៊ីចបាទអ៊ីចអូខេចំពោះអក្សរខអខវិញគឺយើងដឹងថាក្លរ៉ូនឹងលើទីតាំងលេខ2មិនបងគឺយើងអាចមើលដឹងដែរបាទពីព្រោះកាបូស៊ីលនឹងគឺនៅលេខ1ជានិចដូច្នេះយើងក៏ដាក់មកអាស៊ីតបាទអាស៊ីតអូខេអាស៊ីត2ក្លរ៉ូបាទក្លរ៉ូប៊ុយតាណូណូអ៊ីចបាទអញ្ចឹងនេះជាអ៊ីសូមៀរនឹងគ្នាពីព្រោះវាខុសគ្នាតែទីតាំងខ្នែងទេបាទទី2គឺយើងសរសេររូបមន្តស្ទើលៀតបាទនៃឈ្មោះខាងក្រោមនេះអញ្ចឹងយើងដឹងថានឹងមានកាបូនចំនួន4បាទពោលវាប៊ុយបាទហើយមានខ្នែង2បាទគឺមួយខ្នែងប្រូម៉ូ2ខ្នែងមេទីលបាទដូច្នេះយើងត្រូវសេកាបូន4មកបាទ CH1 CH2បាទ CH3 CH បាទ COO OOH បាទហើយនៅលើទីតាំងលេខ2បាទទីតាំងលេខ2គឺមេទីល CH3 បាទនៅលើទីតាំងលេខ3គឺប្រូម៉ូបាទគឺប្រូមអូខេអញ្ចឹងនៅសល់កាបូននេះមានដៃ3បូកនឹងយើងត្រូវថែមកាបូន2ទៀតបាន4អានេះដៃ4ក្រាប់ហើយអានេះដៃ3ថែមមួយទៀត2ទៀតបាន4បាទយើងដាក់លេខ2ទៅអញ្ចឹងអានេះជាមួយសំណួរកចំពោះសំណួរខខ្ញុំសេនៅខាងក្រោមបាទគឺអាស៊ីត6ក្លរ៉ូ4 D អ៊ីដ្រូស៊ីអ៊ិចសាណូអ៊ិចបាទអ៊ិចគឺ6ដូច្នេះយើងសេកាបូន6មកបាទ1 2 3បាទ46គឺយើងសេ OOH មកបាទកាបូនបង្គុំមេទីបាទអូខេ1 2 3 4 5 6បាទហើយទីតាំងបង្គុំមេទីគឺនៅលេខ6និងលេខ4នៅក្នុងលេខ4គឺ1 2 3 4គឺយើងមានបាទ Hydroxy ដូច្នេះយើងដាក់ OH មកបាទហើយនៅលើទីតាំងលេខ6 4 5 6មាន Brom បាទអញ្ចឹងយើងដាក់BR មកបាទស្ទើលៀត BR BR បាទប្រូមអក្លរ៉ូសំតោះក្លរ៉ូគឺ CL បាទ CL ដូច្នេះយើងដាក់
អ៊ីត្រូសែនឲ្យក្របមក2 2 2 2បាទអូខេអញ្ចឹងយើងបានសំណួរខហើយ